ចានេះមកវងនេះជាង7000ជាង8000ស្អាតហើយអាខាងនេះ2000ជាងនេះ2000ជាងណាណប់ចិត្តណាចា2000ជាងហើយនេះ2000ជាងដែរអានេះ2000ជាងដែរណាចាហើយខាងនេះវិញ1000ជាងខាងនេះវិញ1000ជាងអខាងនេះវិញ2000ជាងឃើញហ៎ជាងស្អាតស្អាតណា1000 2000 1000 2000ណាបងប្អូនពេលប្អូននិយាយមាត់ប្អូនស្អាតមែនតើចាបងអរគុណអរគុណចាឥឡូវជាង1000ជាង2000 100ជាង200បងប្អូនណាចាអាចមើលដល់ហាងតបតបបានចាតោះឥឡូវអីវ៉ាងមួយសិនលក់លក់លក់គ្រឿងក្អូបតោះឥឡូវអ្នកដែលគាត់ចង់បានចាបងគ្រឿងពេជ្រណាបងណាគ្រឿងពេជ្របងបងចង់បានស្អាតស្អាតបងប្អូនអាចមើលដល់ហាងតបតបបានអូនេះស្អាតមែនតើអូនអានអីយកតាំងមកមកលើទៅលោកគូចាកូនខ្ចីកូនខ្ចីអឺក៏ស្រួយគេមិនបងនិយាយគេមិនមុនឡើយឡេចាអូឡេកូនខ្ចីប្រើបានឡេកូនខ្ចីប្រើបានណាអូនអូយគ្រឿងពេជ្រចូលច្រើនណាបងប្អូនណាស្អាតស្អាតណាគ្រឿងពេជ្រគ្រឿងផ្លាទីនគ្រឿងមាសស្អាតស្អាតតោះខ្សែជើងខ្សែជើងអាក្រាស់តម្លៃអូនហើយខ្សែជើងយ៉ាក្រាស់អត់ដល់មកតលឹងណាឯងអត់ដល់មកតលឹងទេណប់ចិត្តអញ្ចឹងយើងអាបើអាក្រាស់ធំ 5G មួយខាងអីស្អាត 5-6G ណាសំឡីជូតមុខអូនល្អប្រាណណាស់ឡើងភ្លឺបាត់មុនទៀតបងនិយាយបងមកមុខខ្ញុំឥឡូវឯងបាយឃើញឯងពីមុនមកខ្ញុំឡាយទៅនឹងក៏ឃើញមុនដែរណាបើតាឥឡូវអត់ទេចាបងសូមមើលខ្សែជើងផ្លាទីនបន្តិចមកមើលដល់ហាងហ្មងមកណប់ចិត្តឯងមកមើលដល់ហាងព្រោះឥឡូវដល់ម៉ោងលក់គ្រឿងក្អូបហើយខ្ញុំក៏បងឆាតចូលផេកមកបងឆាតចូលផេកឥឡូវឆាតចូលផេកមកក្មេងក្មេងបាញ់ម៉ូតឲ្យតែមែនផេកហ្នឹងណាផេកហាងពេជ្រណាផេកហាងពេជ្រព្រៃភ្នៅផេកហាងពេជ្រព្រៃភ្នៅបងតែនេះអូនតាណាទីវិញអញរកកូនអញនេះវិញតែរកកូនសិនឥឡូវស្ទៀវណាដាក់ជាមួយក្មេងទីឥឡូវនេះបងចង់អញ្ជើញមកទិញផ្ទាល់ណាបងបងចង់បានមាសបងអញ្ជើញមកទិញផ្ទាល់មកបើខ្ញុំទិញមាសនៅណាចែនៅកៅសីមាឥឡូវកូនឥឡូវនៅណាអើហើយអត់ធ្វើអាស្អីស្អីស្អីអើអត់ធ្វើមកឆាយមកញ៉ាំទេអើខ្លួនអីងាប់ហើយងាកញ៉ាំធាត់ទៀតហើយនៅហាងពេជ្រពងឡាយអាខ្ញុំចូលមកណែអត់ឥឡូវនៅណានឹងនំគ្នានៅណាអឺមកនៅក្នុងហាងតាមកពងឡាយណាំសម្រក់កូនខ្ចីប្រើបានអត់បងអឺបើកូនអត់មិនដោះអាហ្នឹងឲ្យញ៉ាំបានបើកូនអត់បានដាស់ញ៉ាំបានចាអឺថ្ងៃនេះដូចតបអរៀនទទួលទេឥឡូវសូមប្រាប់មួយបងប្អូនអរគ្នាឥឡូវសូមប្រាប់ដូចជាសូមណែនាំមួយអ្នកដែលគាត់ជាប់មុខណាអ្នកដែលគាត់ជាប់មុខប្រើផលិតផលប្រើបានតែមួយឆាវឆាវណាអញ្ចឹងសូមណែនាំជាមួយនឹង Colossi Q10 នេះចាមកកប៉ុងនេះ12ដុល្លារអ្នកដែលគាត់ជាប់ចេញមកខាងក្នុងមានមុនមានស្នាមឬមួយក៏គាត់លាបផលិតផលអត់ត្រូវអានេះវីតាមីនបាត់ជាប់ប្រកាយណាហើយមួយទៀតជួយឲ្យយើងសចេញមកខាងក្នុងមកអានេះសជិះមកខាងក្នុងឆ្នាំសម្រាប់អ្នកកូនខ្ចីប្រើបានអត់បង
កូនខ្ចីបើកូនមិនដោះអត់ឲ្យញ៉ាំទេប៉ុន្តែបើកូនអត់មិនដោះមួយខែឬមួយក៏កន្លះខែអីក៏ប្រើថ្នាំសម្រក់បានដែរវីតាមីនសម្រក់រាងបានដែរណាបងប្អូនចង់បានតម្លៃលេខបុកពីតាំងណាចា Colossi Q10 12ដុល្លារញ៉ាំម្ដងមួយគ្រាប់ណាអូនណាចាញ៉ាំម្ដងមួយគ្រាប់យកមុនពេលចុះគេញ៉ាំមួយគ្រាប់ទៅឬមួយបងប្អូនញ៉ាំពេលប្រាក់ក៏បានអញ្ចឹងអ្នកដែលគាត់ចង់បានបាត់មុនបាត់ចុះមួយឆ្នាំបងប្អូនញ៉ាំជាមួយ Colossi Q10 ណាចាតោះអញ្ចឹងអ្នកដែលគាត់ចង់បានសាច់លេល្អហើយនឹងលេសស្អាតដូចអ្នកលេលេចូលច្បាស់ផងជើងមកបង30ណាមកណាបងហ្វ្រីសេវាថែមស្ប៉ាឲ្យអូនសុំស្ប៉ាមួយបាទចាសំឡៃសំឡៃជួបមកអូនសុំកប៉អប់សំឡៃមួយមកសំឡៃមកបង15បងហ្វ្រីសេវាឲ្យមកកប៉ង15សំឡៃទឹករ៉ែផងជើងមកកប៉ង15អូនហ្វ្រីសេវា25ខែក្រុងចាហ្វ្រីសេវា25ខែក្រុងណាអូនណាចាហើយនេះដែលចូលច្បាស់ផងយើងដែលមកពីចូលឆ្នាំមកអីខាត់ស្បែកចេញសិនចាំអូនប្រើលេណាខាត់ស្បែកចេញសិនចាំអូនប្រើលេតម្លាក់លេខបោកទីតាំងមកអ្នកដែលគាត់ចង់បានលេណាបងណាចាអ្នកដែលគាត់ចង់បានលេតម្លាក់លេខបោកទីតាំងចាសម្រក់រៀងចា4ថ្ងៃស្រក់3គីឡូអត់ស្រក់សងលុយវិញ4ថ្ងៃស្រក់3គីឡូអត់ស្រក់សងលុយវិញបងប្អូនចាតម្លាក់លេខបោកទីតាំងមកបងប្អូនណាចាហើយអ្នកដែលគាត់ចង់បានបងឆាតទៅពេកសម្ពូកសក់បញ្ឈប់ការជ្រុះជួយដោះសក់ថ្មីលឿនណាចាអ្នកដែលគាត់មានពួយទំពេកបងបងអូនអូនដែលគាត់កំពុងតែមានសក់ស្ដើងកក់ចាប់ពី5ដងឡើងទៅឃើញផលចា13ដុល្លារខ្ញុំហ្វ្រីសេវាជូន13ដុល្លារខ្ញុំហ្វ្រីសេវាជូនណាបងប្អូនចាសំឡេងសំឡេងស្អកម្លេះបងចាផ្ដាសាយតិចតួចអូនចាស្រឡាញ់ចាណាអរគុណច្រើនឥឡូវអ្នកដែលគាត់ចង់បានសាប៊ូកសក់បញ្ឈប់ការជ្រុះជួយដោះសក់ថ្មីលឿនបងផ្កាយណាសម្ពូនេះខ្ញុំធានាតែម្ដងណាចាខ្ញុំធានាតែម្ដងស្រឡាញ់ចាណាអរគុណច្រើនអបចិត្តអរគុណឥឡូវនេះអ្នកគាត់មានជួមណាបងប្អូនវីតាមីនមកបាត់មុខជួមមុខស្នាមមុខមុនហើយជួយធ្វើឲ្យស្បែកសចេញមកខាងក្នុងក្មេងជើងវៃបង Colossi Q10 តែ12ដុល្លារទេមាន30គ្រាប់ញ៉ាំបាន30ថ្ងៃមួយថ្ងៃញ៉ាំតែមួយដងគត់ហើយអ្នកដែលគាត់ចង់បាត់មុនបាត់ជួមបាត់ស្នាមលេខមង្គលចាមកខ្លង3ដុល្លារ3ដុល្លារអូនបាត់មុនបាត់ជួមបាត់ស្នាមមកខ្លង3ដុល្លារ3ដុល្លារណាចានេះមកខ្លងតែ3ដុល្លារ3ដុល្លារឯងបងប្អូនចង់បានយកទៅលក់បន្តមួយឡូចា24ដុល្លារខ្ញុំហ្វ្រីសេវាមួយឡូ24ហ្វ្រីសេវាបងចាអ្នកដែលគាត់ចង់បានបងឆាតចូលផេកឥឡូវមកណាចាឆាតចូលផេកឥឡូវបងនេះចាមកខ្លង3ដុល្លារ3ដុល្លារបងប្អូនចាបាត់មុនបាត់ជាប់បាត់ស្នាមលេមង្គលផងយើងចាអានេះលក់យូរណាមិនមែនទៅតែលក់ឯណាបងប្អូនចាលក់យូរហើយមិនមែនទៅតែលក់ទេនេះអឺតោះមកខ្លង3ដុល្លារបាត់មុនបាត់ជាប់បាត់ស្នាមព្រោះអត់ត្រូវខ្ញុំដូរលុយអីវិញកុំឃើញទូចតាមៀតចឹងណាប៉ុន្តែខ្ញុំតនីហ្មងបងប្អូនជួយជាមួយសម្លៃជួយមុខសិនសប៊ូកក់សាក់ក្មេងប្រើអត់បានទេបងបើសិនជាក្មេង2 3 10ឡើងទៅបងខ្ញុំឲ្យព្រើប៉ុន្តែបើថាកូនក្មេងហ្មងខ្ញុំឲ្យព្រើទីព្រោះអានេះគឺសម្រាប់បដោះសក់បញ្ឈប់ការជ្រុះជួយដោះសក់ថ្មីលឿនប៉ាកែណាអានេះប៉ាកែបងប៉ាកែជាងអ្នកគាត់ចង់បានបងឆាតចូលពេកចង់ទិញលេតែអត់លុយឃើញចាយនៅក្រៅណាជាតិនេះឃើញចាយអត់ណាអូចង់ឃើញចាយនៅក្រៅណាបងចេញមកហាងពេជ្រណាបងជួបចាហាងពេជ្រឥឡូវមកអូហ្វេនមិញណាគេថាតិចទៀតមកទិញទិញជៀនចាតោះជំនាបសួរអូនមានមជីប្រមាណអូនថ្ងៃនេះមានមជី 286.8 បងតែក៏នៅតែចុះដែរចូលឆ្នាំប្រមាណវិញអូនកាលចូលឆ្នាំចូលឆ្នាំមកតម្លៃខ្លាំងកាលចូលឆ្នាំ289បង
ចាថ្ងៃនេះបងចាថ្ងៃនេះ 286.8 បងប៉ុន្តែឡើងអីឡើងពេជ្រអត់ឡើងទេណាបងណាចាពេជ្រគឺនៅដដែលបងណាចាតោះអ្នកដែលគាត់មានបញ្ហាជ្រុះសក់អ្នកដែលគាត់ចង់ដោះសក់លឿននេះបងបងអូនអូនចាមក10 13ដុល្លារខ្ញុំលក់5ឆ្នាំជាងហ្នឹងបងប្អូនចាឲ្យក៏កក់75កក់76ឆ្នាំដែរ5ឆ្នាំជាងដូចគ្នាអញ្ចឹងអានេះគឺល្អប្រើបងណាចាទិញអានេះខ្ញុំហ្វ្រីសេវាឲ្យ13ដុល្លារ13ដុល្លារខ្ញុំហ្វ្រីសេវាឲ្យស្អាតណាស់ចាអរគុណច្រើនអបចិត្តអរគុណអរគុណណាចាឥឡូវនេះអ្នកគាត់ចង់បានសាប៊ូចង់បានឡេបងប្អូនអាចឆាតចូលផេកបានតោះឥឡូវនេះសូមអរគុណបងប្អូនចាជំរាបលាសិនហើយណាចាអូតាមពុតវីយូឡាតែវិញនេះពេកឥឡូវជំរាបលាបងប្អូនសិនណាចាបាយបាយ